ពីប្រេងនីនៅទីក្រុងដាច់ស្រយ៉ាល់មួយមានបរិះអ្នកមានម្នាក់រស់នៅជាមួយកូនស្រីបីនាក់កូនស្រីពៅមានសម្រស់ស្អាតដាច់គេគ្រប់គ្នាហើយនាងថាទេពធីតាសម្រស់នាងគឺជាក្មេងស្រីល្អថែមទាំងមានចិត្តទូលាយណាស់ផ្ទុយពីបងស្រីទាំងពីរដែលគ្មានសណ្ដានចិត្តល្អដូចជានាងឡើយប៉ុន្តែពួកគេខុសគ្នាស្លាស់ទាំងអាត្មានិយមនិងចិត្តអំនួត ថ្ងៃមួយនៅពេលដែលឪពុករបស់នាងត្រឡប់មកផ្ទះវិញគាត់មានទឹកមកក្រុមណានាងក៏បានសួរគាត់ថាតើមានរឿងអីទេលោកពូឪពុកក៏បានឆ្លើយថាយើងលែងមានទ្រព្យសម្បត្តិទៀតហើយយើងបានបាត់បង់ឱកាសហើយយើងត្រូវចាក់ចេញពីផ្ទះដោយស្អាតនេះយើងទៅនៅក្នុងខ្ទមមួយដែលឯជនបត់វិញដែរពេលដែលដឹងដំណឹងនេះភ្លាមបងស្រីទាំងពីរពិតជាខឹងយ៉ាងខ្លាំងតើយើងនឹងធ្វើអីទៅបើតើឯជនបត់នោះហ៎ ពួកនាងសួរប៉ុន្តែទេពធីតាសម្រាប់ក៏និយាយថាມັນដឹងជាល្អចាំងម៉េចទេបើសិនជាយើងបានតែនៅជនបត្តិនោះណាទីនោះមានដើមឈើមានវាលស្រែថែមទាំងផ្កាទៀតប៉ុន្មានថ្ងៃក្រោយមកបរិះនោះរកបានផ្ទះតូចមួយនៅឯជនបត្តិដែលមានសួនច្បារធំមួយហើយពួកគេក៏រស់នៅទីនោះឪពុកខំប្រឹងធ្វើការនៅក្នុងសួនដាំផ្លែឈើនិងបន្លែបង្ការសម្រាប់លក់ដើម្បីទ្រទ្រង់សម្រាប់ផ្គត់ផ្គង់ជីវភាពគ្រួសារ ថ្ងៃមួយឪពុកចេញទៅរកស៊ីនៅឆ្ងាយពីភូមិហេតុដូច្នេះគាត់ក៏បានហៅកូនៗទាំងបីរបស់គាត់មកផ្ដែផ្ដាំគាត់ថាគាត់នឹងត្រឡប់មកវិញពីបីថ្ងៃទៀតហើយគាត់ក៏បានសួរទៅកូនៗរបស់គាត់ម្ដងម្នាក់ថាតើកូនចង់ឪពុកទៅអ្វីផ្សាយទៅពេលឪពុកត្រឡប់មកវិញកូនស្រីច្បងក៏បាននិយាយថាចាខ្ញុំចង់បានពេជ្រ ហើយចំណាយកូនវិញគឺគុចខ្ចង់ណាពុកកូនស្រីបន្តនិយាយរួចធីតាសម្រាប់កូននិយាយថាលោកពុកកូនចង់បានផ្កាកណាប់សមកបាច់ណាពុករួចឪពុកក៏ឡើងជិះសេះចេញទៅហើយធីតាសម្រាប់ក៏បានលើកដៃលាឪពុកពីមាត់ទ្វារការជួញដូរចប់សពគ្រប់ពេលណាបារោះជាឪពុកក៏ធ្វើដំណើរត្រឡប់មកផ្ទះវិញផ្លូវធ្វើដំណើរវែងឆ្ងាយពេលជប់មកដល់គាត់ក៏បានវង្វេងផ្លូវ គាត់ដឹងថាខ្លួនគាត់វង្វេងផ្លូវនៅក្នុងព្រៃនោះហើយនឹងរកផ្លូវចេញមិនឃើញទីបំផុតគាត់ក៏បានឃើញពន្លឺភ្លើងមួយពីចម្ងាយហើយគាត់ក៏ជិះសេះឆ្ពោះទៅទីនោះពេលជិះសេះជិតដល់ពន្លឺនោះគាត់ក៏សង្កេតឃើញថាមានដើមឈើដុះអមផ្លូវជាជួរជាជួរដងផ្លូវធំទូលាយណាស់នៅពេលដែលគាត់ជិះសេះកាត់តាមផ្លូវនោះគាត់ក៏បានភ្ញាក់ព្រឺតែគាត់បានមកដល់ខ្លោងទ្វាររាជវាំងមួយ ទ្វាររាជវាំងនោះចំហហើយគ្មានឆ្មាំទ្វារណាម្នាក់យាមនៅទីនោះតតទេសោះហេតុនេះគាត់ក៏ដែរចូលទៅទីនេះគាត់បានឃើញមានអាហារពេលល្ងាចដែលរៀបចំរួចនៅលើតុកគឺរៀបចំសម្រាប់មនុស្សតែម្នាក់ដោយសារតែអស់កម្លាំងហើយនឹងឃ្លានខ្លាំងពេកគាត់សម្រេចចិត្តថាត្រូវតែពិសារវាហើយបើសិនជាគ្មាននរណានៅទីនេះគាត់នឹងពិសារអាហារដល់ឆ្ងាញ់នេះតតែអស់គាត់គិតថាបើសិនជាគាត់ពិសារអាហារដល់ឆ្ងាញ់នេះរួច គាត់គិតថាគាត់នឹងដឹកសេះរបស់គាត់ដើម្បីយកទៅចងគាត់ក៏អង្គុយចុះហើយរីករាយជាមួយនឹងអាហារដ៏ឆ្ងាញ់ពិសានៅពេលដែលគាត់ពិសាកាន់ណាហើយនោះឪពុកធីតាសម្រស់ក៏បានងងុយគេងហើយគាត់ក៏បានដើរទៅរកបន្ទប់គេងដែលមានគ្រែរៀបចំទុកជាស្រេចគាត់ឡើងសម្រាប់ទៅលើគ្រែរួចហើយក៏សម្រានលក់រហូតពេលព្រឹកនៅពេលដែលគាត់ភ្ញាក់ឡើងហើយនោះសម្លៀកបំពាក់ចាស់របស់គាត់ក៏ត្រូវបានបាត់ ចំនួនមកវិញដោយខ្សែថ្មីមួយសម្រាប់ដែលຕົកនៅលើកៅអីក្បែរកន្លែងគាត់សម្រាប់នោះគាត់ក៏បានស្លៀកសម្លៀកបំពាក់ថ្មីនេះរួចហើយគាត់ក៏ដើរទៅរកសេះតាមផ្លូវទៅកន្លែងដាក់សេះគាត់ឆ្លងកាត់តាមសួនផ្កាកុលាបសដ៏ស្រស់បំព្រងមួយកន្លែងនៅពេលដែលគាត់បានឃើញផ្កាកុលាបសនោះបរោះក៏នឹកឃើញពីបំណងប្រាថ្នាធីតាសម្រាប់របស់គាត់ដូច្នេះគាត់ចង់បានផ្កាកុលាបនេះមួយបាច់សម្រាប់កូនរបស់គាត់ ពេលដែលគាត់បេះផ្កាកុលាបនេះមួយតោងតែប៉ុណ្ណោះស្រាប់តែមានសម្លេងគួរឲ្យរន្ធត់នៅពីក្រៅខ្នងរបស់គាត់គាត់បេះក្រោយក៏បានឃើញមនុស្សជាចោតមួយយ៉ាងធំមនុស្សជាចោតនិយាយសម្លេងខ្លាំងៗដាក់គាត់ថាលោកជាមនុស្សរបស់គុណណាស់តើនរណាឲ្យអាហារលោកហូបតើនរណាឲ្យកន្លែងលោកស្នាក់នៅហើយតើនរណាឲ្យខោអាវថ្មីដល់លោកគឺយើងហើយលោកតបស្នងយើងដែលលួចផ្ការបស់យើងបែបនេះលោកត្រូវតែស្លាប់ សុំកុំសម្លាប់ខ្ញុំអី
ាត់អង្វរមនុស្សជាច្រើនបើចង់រួចជីវិតឯងត្រូវព្រមតាមលក្ខខណ្ឌរបស់យើងមួយមនុស្សជាច្រើនបាននិយាយទៀតថាលោកត្រូវមកជួបយើងវិញក្នុងពេលមួយខែទៀតយកអ្វីដែលឯងជួបតាមផ្លូវពេលទៅដល់ផ្ទះយកមកអុយជើងណោះឪពុកធីតាសម្រាប់គ្មានជម្រើសអ្វីក្រៅពីការយល់ព្រមតាមលក្ខខណ្ឌនេះទេនៅពេលដែលបារោះចំណាស់ជាសេះចេញពីរាជវាំងគាត់ក៏បាននឹកពីការសន្យាដែលព្រមព្រៀងជាមួយមនុស្សជាចកនោះហើយក៏ធ្វើឲ្យគាត់នឹកឃើញដល់រូបភាពធីតាសម្រាប់លើកដៃលាឪពុកមុនពេលដែលគាត់ចេញពីផ្ទះគំនិតអាក្រក់មួយបានធ្វើឲ្យគាត់បារម្ភចុះបងធីតាសម្រាប់រត់បងទទួលផ្លូវយើងមុនគេនោះតើគិតចាំបន្តទៅអំឡុងពេលដែលឈររងចាំឪពុកតាមមាត់បង្អួចនោះនាងក៏បានឃើញឪពុកជាទីស្រឡាញ់ត្រឡប់មកវិញនៅពេលដែលឃើញស្រមោសេះឪពុកពីចម្ងាយធីតាសម្រាប់ក៏លុតចុះរត់កាត់តាមសួនច្បារទៅរកឪពុករបស់នាងមែនទីបំផុតឪពុកជាទីស្រឡាញ់របស់នាងពិតជាត្រឡប់មកវិញមែនធីតាសម្រាប់មិនដឹងថាមានរឿងអ្វីកើតឡើងចំពោះឪពុករបស់នាងនាងមើលទៅគាត់ដូចជានឿយហត់និងក្រៀមក្រំលោកពុកមិនសប្បាយចិត្តពេលឃើញមកកូនមែនអត់គាត់ក៏បានឱបកូនស្រីរបស់គាត់រួចហើយក៏យំនៅពេលដែលចូលដល់ខ្ទមឪពុកក៏បានរៀបរាប់ប្រាប់កូនស្រីពីកិច្ចសន្យារបស់គាត់ជាមួយមនុស្សជាចោតនោះទោះជាមានរឿងអ្វីកើតដល់គាត់ដោយចុះកូនមិនត្រូវទៅជាមួយឪពុកទេធីតាសម្រាប់ឪពុកគាត់បាននិយាយប៉ុន្តែទោះជាយ៉ាងណាធីតាសម្រាប់នៅតែទទូចថាបើយើងសន្យាអ្វីមួយនោះគឺយើងត្រូវតែធ្វើវានៅទីបំផុតឪពុកក៏យល់ព្រមនៅចុងខែគាត់ក៏នាំនាងប្រគល់ឲ្យមនុស្សជាចកចុងខែក៏បានមកដល់យ៉ាងរហ័សហើយឪពុកនិងកូនស្រីជាទីស្រឡាញ់ក៏បានរៀបចំដើរចូលព្រៃតាមសន្យាដើរអស់រយៈពេលមួយរាត្រីធីតាសម្រាប់និងឪពុកក៏បានមកដល់រាជវាំងនៅក្នុងព្រៃនោះពួកគេក៏ចូលទៅក្នុងហើយក៏បានឃើញតុអាហារត្រូវបានរៀបចំសម្រាប់មនុស្ស2នាក់រួចជាស្រេចនៅពេលដែលពួកគេចូលអង្គុយក៏ស្រាប់តែឮសំឡេងដ៏គួររន្ធត់មួយចេញពីមាត់ទ្វារនោះគឺជាសំឡេងមនុស្សជាចកមនុស្សជាចកក៏បែរទៅរកឪពុកធីតាសម្រាប់រួចក៏សួរថាតើនាងជាកូនស្រីដែលអ្នកលួចបេះផ្ការបស់យើងនោះតើមិនដែរទេបាទបរោះចំណាស់បាននិយាយយើងមិនត្រូវសោកស្ដាយឡើយណាមនុស្សជាចកក៏បាននិយាយទៀតថាក្រុមយើងដល់រាជវាំងនេះជារបស់នាងហើយបន្ទប់របស់នាងក៏រៀបចំរួចហើយរាត្រីសួស្ដីពេលធីតាសម្រាប់ចូលទៅក្នុងបន្ទប់ភ្លាមនាងក៏បានឃើញបន្ទប់រៀបចំស្អាតបាត់ណាស់ស្អាតជាងអ្វីដែលនាងធ្លាប់ឃើញពីមុនដោយការអស់កម្លាំងពេកនាងក៏បានលង់លក់លោកស្អែកព្រឹកធីតាសម្រាប់និងឪពុករបស់នាងក៏បានញ៉ាំអាហារពេលព្រឹកជាមួយគ្នារួចពួកគេក៏បែកគ្នាទៅពេលឪពុកចេញផុតធីតាសម្រាប់ក៏បានត្រឡប់ចូលក្នុងបន្ទប់វិញនៅលើជញ្ជាំងមានកញ្ចក់មួយហើយនៅពីក្រោយវាគឺមានឆ្លាក់អក្សរទឹកមាសថាទេពធីតាតូចសូមជូតទឹកភ្នែករួចដកដង្ហើមសម្លឹងទៅកញ្ចក់នោះជាអ្វីដែលបងប្រាថ្នានឹងបានសម្រេចកញ្ចក់ទាំងនេះគឺជាភាពកក់ក្ដៅរបស់ទេពធីតាសម្រាប់នាងបានគិតថាបើសិនជានាងមិនសប្បាយចិត្តនាងអាចសុំខ្លួនឯងឲ្យត្រឡប់ទៅផ្ទះវិញបានបន្ទាប់ពីមួយថ្ងៃទៅមួយថ្ងៃហាក់បីដូចជាយូរណាស់គឺយូរសម្រាប់ទេពធីតាសម្រាប់ប៉ុន្តែមនុស្សជាចកគឺតែងតែបន្សល់ទុកនៅអ្វីដែលជាការកំសាន្តច្រើនឲ្យនាងនាងបានលេងជាមួយរបស់នោះបំបត្តិការអស់សោកពេលខ្លះនាងបានអានសៀវភៅហើយជួនកាលក៏គូរគំនូរថ្ងៃខ្លះនាងបានចេញទៅក្រៅដើម្បីកំសាន្តនៅក្នុងសួនច្បារថ្ងៃខ្លះទៀតក៏បានចេញទៅបេះផ្ការាល់ល្ងាចនៅពេលដែលនាងញ៉ាំអាហារពេលល្ងាចនាងតែងតែលឺសំឡេងគោះទ្វារខ្លាំងៗហើយក៏សួរនាងថាតើខ្ញុំអាចចូលទៅក្នុងបានទេធីតាតែងតែតបទៅវិញនៅក្នុងអាការៈញញាក់រាល់ពេលអឺចាលោកបន្ទាប់មកពួកគេទាំងពីរក៏ជជែកគ្នាលេងថ្មីត្បិតថាជាចកមានសម្លេងខ្លាំងខ្លាំងគួរឲ្យខ្លាចប៉ុន្តែគេចេះប្រើពាក្យទន់ភ្លន់មិនយូរប៉ុន្មានធីតាក៏លេងសើចខ្លាចដូចពីមុនទេសម្រស់រូបរបស់ខ្ញុំអាក្រក់ខ្លាំងដល់មើលទីជាចកក៏បានសួរទៅនាង
ចាស់មែនហើយលោកហើយលោកកុកដាស់តបតតិចាស់ទេមិនមែនទេលោកតើធីតាស្រស់ស្រឡាញ់ជប់ដែរទេនោះចាគឺខ្ញុំស្រឡាញ់សណ្ដានចិត្តល្អរបស់លោកតើប្រៀបការជាមួយខ្ញុំដែរទេធីតាអូទេអត់ទេអត់ទេលោកទឹកមុខមនុស្សជាចោស្រពន់ណា នៅពេលដែលឃើញទេពធីតាមានសភាពបែបនេះតែខ្ញុំមិនអាចរៀបការជាមួយមនុស្សចចបានទេនាងក៏បាននិយាយតាមម្នាក់ឯងព្រឹកថ្ងៃបន្ទាប់ធីតាសម្រស់ក៏បានសម្លឹងទៅមើលកញ្ចក់ខ្ញុំប្រាថ្នាចង់ដឹងពីសុខទុក្ខរបស់ឪពុកខ្ញុំពេលនេះនាងក៏បាននិយាយរួចហើយនាងក៏បានសម្លឹងមើលទៅកញ្ចក់នាងបានឃើញរូបភាពដ៏ក្រៀមក្រំឪពុកនាងដែលសម្រាប់នៅលើគ្រែឈឺដោយគ្មានអ្នកណាមើលថែគាត់ទាល់តែសោះ នាងក៏បានស្រក់ទឹកភ្នែកពេញមួយថ្ងៃដោយគិតពីក្តីឈឺចាប់និងភាពឯកោរបស់ឪពុកពេលនោះមនុស្សជាចកក៏ចូលមកសួរសុខទុក្ខនាងដូចជារាល់លើកគាត់ក៏បានឃើញទេពធីតាសម្រស់កំពុងតែកើតទុក្ខតើវារឿងអ្វីដែលទៅធីតាសម្រស់គាត់ក៏បានសួរនាងពេលនោះនាងក៏បានរាយរាប់ពីរឿងដែលមិនសប្បាយចិត្តហើយនាងក៏បានសុំមនុស្សជាចកដើម្បីទៅលេងផ្ទះបើដូចខ្ញុំមកចេះប្រេះស្រមមិនខនទេបើយើងចាក់ចេញមនុស្សជាចកក៏និយាយទៀតថាតែខ្ញុំរត់តែ
ហើយគាត់ក៏បាននិយាយបន្តទៀតនាងនឹងបានទៅផ្ទះវិញទៅថ្ងៃស្អីអរគុណលោកណានាងក៏បាននិយាយទៀតថាតែខ្ញុំនឹងមិនធ្វើឲ្យលោកខកចិត្តទេហើយខ្ញុំនឹងត្រឡប់មកវិញរយៈពេលមួយអាទិត្យនៅតែមានទឹកមុខសង្ស័យជានិច្ចក្នុងចិត្តរបស់គាត់បារម្ភណាព្រោះខ្លាចបាត់បង់នាងជារៀងរហូតនាងយកចិនជាទៅ គាត់និយាយតែនាងទាំងក្រៀមក្រំបើពេលណានាងចង់ត្រឡប់មកវិញនាងគ្រាន់តែដាក់វាដល់លើទឹកមុនពេលទៅចូលមកគេងពេលនេះលាសិនហើយទេពធីតារបស់ខ្ញុំជប់នោះធីតាសម្រាប់បានមើលទៅក្នុងកញ្ចក់ហើយប្រាថ្នាសូមឲ្យនាងភ្ញាក់នឹងខ្លួនពេលព្រឹកសូមឲ្យនាងឋិតនៅក្នុងខ្ទមឪពុករបស់នាងបំណងប្រាថ្នារបស់នាងក៏បានសម្រេច នៅពេលប្រឹកបន្តនាងដឹងខ្លួននៅក្នុងផ្ទះរបស់នាងដល់ផ្ទាល់នៅពេលនោះនាងក៏បានដើរទៅរកឪពុករបស់នាងសួរពីសុខភាពរបស់គាត់គាត់ក៏បានប្រសើរជាងមុននាងស្ទើរតែមិនជឿថារយៈពេលមួយសប្តាហ៍រំលងទៅលឿនបែបនេះទោះតែសោះហើយបើទោះជាសុខភាពរបស់ឪពុកនាងបានប្រសើរជាងមុនប៉ុន្តែនាងនៅតែមានអារម្មណ៍ថានាងនៅតែមិនទាន់អាចត្រឡប់ទៅវិញដោយទុកឲ្យឪពុកនៅជាមួយបងស្រីដែលគ្មានទឹកចិត្តនោះទោះតែសោះខ្ញុំនឹងនៅទីនេះមួយ
ដូច្នេះມັນយូប៉ុន្មានមួយថ្ងៃពីរថ្ងៃបានកន្លងផុតធីតាក៏បានជួបសពឃើញមនុស្សចចនៅក្នុងជួបសពនោះនាងក៏បានឃើញមនុស្សចចដេកស្ដុកស្ដឹងនៅលើវាលស្មៅចិត្តសួនផ្កាកលាបនៅក្នុងរាជវាំងហើយគាត់ក៏បាននិយាយថាអូទេពធីតាអ្នកសន្យាថានឹងត្រឡប់មកវិញខ្ញុំមកជាស្លាប់មកគ្មានអ្នកណាការជួបសពនេះធ្វើឲ្យនាងភ្ញាក់ ហើយនាងមិនអាចឈប់គិតពីមនុស្សជាចកដល់កំសត់នោះទេនាងក៏បានដែរចុះពីលើគ្រែហើយក៏ដោះចិញ្ចិនវេទមន្តដាក់លើតុបន្ទាប់មកនាងក៏កេងលក់លុះពេលព្រឹកនាងក៏បានភ្ញាក់ដឹងខ្លួននៅក្នុងបន្ទប់នៅក្នុងរាជវាំងរបស់មនុស្សជាចកធីតាសម្រាប់គិតថាបានដឹងជាត្រូវរងចាំដល់ពេលណាទេទោះបីជារងចាំដល់ជប់ក៏មនុស្សជាចកលែងមករកនាងជារៀងរហូតទោះបីជាការរងចាំគ្មានទីបញ្ចប់ ទីបំផុតពេលវេលាអាហារពេលល្ងាចក៏បានមកដល់ប៉ុន្តែមនុស្សជាចកនៅតែមិនទាន់មកទៀតធីតាដល់កំសត់មានអារម្មណ៍ថាសោកសៅណាស់ហើយនាងក៏នឹកឃើញពីរឿងមួយទឹកកាយយោសប់របស់នាងគឺជាការពិតចុះបើមនុស្សជាចកដេកលើវាលស្មៅក្បែរគុំកលាប់មែននោះធីតាសម្រាប់ក៏បានរត់សំដៅទៅកន្លែងងងឹតដែលជាគុំផ្កាកលាប់ដែលនាងយល់សពនោះជាការពិតណាស់នាងពិតជាបានឃើញមនុស្សជាចកដេកនៅទីនោះមែន ហើយនាងក៏បានលុតជង្គង់ចុះហើយនាងក៏បានយកដៃរបស់នាងទៅស្ទាបក្បាលមនុស្សជាចកពេលដែលនាងស្ទាបក្បាលហើយមនុស្សជាចកក៏បានបាក់ភ្នែកខ្ញុំមិនអាចរស់នៅក្នុងវាបានទេគាត់បាននិយាយខ្សែវៗទៅកាន់នាងដូច្នេះខ្ញុំនឹងមកអត់អាហារខ្លួនឯងឲ្យស្លាប់ក៏ប៉ុន្តែមិនអីទេនៅក្នុងពេលនេះគឺខ្ញុំនេះលែងស្លាប់ហើយដ៏អ្ហ៎មនុស្សជាចកសំណប់ចិត្តខ្ញុំនៅមិនសុខទេបើសិនជាលោកស្លាប់
ពេលទេពធីតាបាននិយាយទៀតថាសូមកុំស្លាប់អីណាខ្ញុំព្រមរៀបការជាមួយលោកខ្ញុំស្រឡាញ់លោកខ្ញុំពិតជាស្រឡាញ់លោកព្រោះលោកគឺជាមនុស្សល្អណាស់ពេលទេពធីតាសម្រស់និយាយពាក្យទាំងអស់នេះរួចហើយនោះនាងក៏យកដៃខ្ទប់មុខរួចហើយក៏ស្រែកជុំ ប៉ុន្តែនៅពេលដែលនាងបែរមុខមកវិញក៏ស្រាប់តែបាត់មនុស្សជាចោរហើយក៏បែរជាលេចព្រះរាជបុត្រដល់សង្ហាមួយអង្គឈរពីមុខនាងទៅវិញមនុស្សជាចោរថាអរគុណដែលនាងបានដោះលែងគេលោកចង់និយាយថាម៉េចនាងក៏បានសួរទាំងមានការភ្ញាក់ផ្អើលណាស់គឺខ្ញុំត្រូវការមនុស្សជាចោររបស់ខ្ញុំមិនមែនជាមនុស្សផ្សេងទេព្រះរាជបុត្រក៏បានពន្យល់រឿងរ៉ាវទាំងអស់នោះខ្ញុំបានត្រូវបណ្ដាសាឲ្យខ្លាចមកជាមនុស្សចោរហើយនឹងល្ងងខ្លៅ ហើយក៏ជាមនុស្សអាក្រក់បំផុតណាស់ត្រង់ក៏មានព្រះបន្ទូលតានាងទៀតបើមានស្ត្រីស្រស់ស្អាតណាម្នាក់ព្រមរៀបការជាមួយយើងទើបបណ្ដាសានោះវារលាយគឺជារូបនាងនឹងហើយធីតាសម្រស់ព្រះរាជបុត្រក៏បានបន្តរាជបុត្របានថាទេពធីតាសម្រស់រួចក៏នាំនាងចូលទៅក្នុងរាជវាំងភ្លាមនោះទេពអប្សរក៏បានលេចចេញមកដោយនាំឪពុកទេពធីតាសម្រស់មកជាមួយទៀត If you enjoyed this story, please like and subscribe our channel and press the bell icon to get future updates. And don't forget to comment!